សាធុញោមទាំងអស់គ្នាយើងមានសទ្ធាជ្រះថ្លាថ្ងៃនេះហ៎គាត់មិនដឹងតែតាមខែមិនគំនិតរបស់អស់ទៅប្រមាណថ្ងៃ8កើតខែផលគុណឆ្នាំចសម្រាប់ទីស័កពុស្សករាជ2562ចិត្តចូលរបស់ឯងថ្ងៃទី13ខែមីនាឆ្នាំ2019សាមីថ្ងៃសិលថ្ងៃឧបោសថសិលថ្ងៃដែលជាញោមទាំងអស់គ្នាតែតែមានសទ្ធាជ្រះថ្លាមកវត្តក្នុងចេតនាធ្វើទៀនរក្សាសិលនិងពេលវេលាថ្ងៃនេះក៏ដូចជាថ្ងៃមុនយើងទាំងអស់គឺជិះមកអំពីទីចិត្តទីឆ្ងាយដើម្បីសន្សំនៅបុណ្យកុសលរបស់យើងរៀងខ្លួនយើងជាទាយកទាយិកាឧបាសកឧបាសិកាជាអ្នកកាន់ព្រះពុទ្ធសាសនាតែដល់ថ្ងៃសិលតែងតែនឹកទៅដល់សិលនឹកទៅដល់វត្តនឹកទៅដល់ព្រះសង្ឃហើយចំណាយពេលវេលាធ្វើធានដើម្បីនឹងធ្វើបុណ្យធ្វើកុសលយល់យល់ទេដោយនិចហៅថាទិយុទិយិកាឧបាសកឧបាសិកាទិយុទិយិកាយល់យល់ភ្ជាប់វត្តម្ដងមិនតាន់បានផ្ឆាយខ្លួនទេឲ្យគូសង់ឧបាសកឧបាសិកាបែរនៃតិធិប្រពុតបើទិយុទិយិកាទិយុសម្រាប់យកប្រុសណាយំណាណាទិយិកាសម្រាប់យកយងស្រីស្រីទិយុទិយិកាមានន័យថាអ្នកដែលធ្វើទានអ្នកដែលធ្វើទានមិនទាន់នៅចិត្តសុខនៅក្នុងគុណប្រាថ្នាក្រៃគុណធ្វើទានម្ដងមកកាលឲ្យធ្វើទានគឺឲ្យឈ្មោះហៅថាជាទិយុទិយិកាហើយបើអ្នកដែលធ្វើទានសោះអត់មានឈ្មោះហៅខ្ញុំហ៎គេហៅកុហកចឹងដែរខ្ញុំហ៎អ្នកដែលមានផ្ទះជាលំនៅឋានគេហៅថាកុហកអញ្ចឹងញោមដែលមានចិត្តក្នុងការធ្វើទានចំពោះគុណប្រាថ្នាត្រៃជ្រះថ្លាចំពោះគុណពុទ្ធគុណព្រះធម៌គុណព្រះសង្ឃម្ដងមកកាលឬបញ្ញកញាប់ឬក៏ជានិច្ចកាលគឺគេហៅថាទិយុទិយិកាទិយុគឺធ្វើទានជាប្រុសហើយជាកាអ្នកធ្វើទានភេទស្រីឧបាសកឧបាសិកាគឺញាតិញោមមានសេចក្តីជ្រះថ្លាខ្លាំងនៅក្នុងគុណប្រាថ្នាត្រៃគឺយកគុណប្រាថ្នាត្រៃជាទីពឹងទីរលឹកហ
ឲ្យចូលមកចិត្តនៅក្នុងគុណប្រតនត្រៃគឺជាអ្នកបដិញ្ញាខ្លួនថាជាអ្នកបម្រើអ្នកបម្រើវត្តអ្នកបម្រើព្រះសង្ឃអ្នកបម្រើគុណប្រតនត្រៃគឺជាអ្នករក្សាសិលជាប់លាប់ហ្នឹងណាជាអ្នករក្សាសិលជាប់លាប់ហើយក៏ជាអ្នកធ្វើទានដែរអូចេះដឹងគោរពជឿគុណប្រតនត្រៃខ្លាំងនឹងហៅថាបាសកអបាសិកានៅចិត្តពាក្យនៅក្នុងគុណប្រតនត្រៃណាយមអូចឹងយកយល់ហើយអីទាយុទាយិកាបាសកបាតិកានឹងមានតួនាទីប្រមាណយោតួនាទីធំធំទីនេះតួនាទីគឺមុខការមុខងារដែលជាអ្នកកាន់ព្រះពុទ្ធសាសនានឹងមានប្រមាណយោភ្លេចបាត់ហ្នឹងភ្លេចបាត់ហើយមានបាយយោហ៎ឯខ្លះយោទៀនសិលភីមសិលមានយោមានអ្នកចាំទេតាអីភ្លេចអស់យោភ្លេចសួរយោមចាំដល់តែញ៉ាំភ្លេចនោះអូហើយចេញចូលស្ដាំចេញឆ្វេងឥឡូវអពុនចាអូហើយញោមអញយកស្ដាប់យកញោមយកញោមទៅចេះរំលឹកញោមគេណារំលឹកគាត់សិលល្អអូកាលកាលតែតែនោះក្រុមកើតរំលឹកខ្លះខ្លះដើម្បីញោមចាំតែថាលោកអត់ចេះធម៌ទេយ៉ាងទៀនសិលភាវនាជាទូនាទីដ៏ចម្បងដ៏សំខាន់របស់យើងដែលជាទាយកទាយិកាបាសកអបាសិកាយល់មកដើមម្ដេចហៅថាទៀនដើមម្ដេចហៅថាសិលដើមម្ដេចហៅថាភាវនាយល់មកយើងត្រូវសិក្សាច្រើនទើបយល់ដឹងច្បាស់ហើយផងតាំងពីអត្តន័យខ្លឹមសារហ្នឹងពេញនៅក្នុងប្រត្រៃបើដកណាញោមណានិយាយទៀននិយាយពីសិលនិយាយពីភវរាទៀនសំដៅយកវត្ថុដែលញោមមានបានមកដល់ធัวការឡើងដល់ធัวហើយញោមយកទៀនហ្នឹងឲ្យអ្នកដតីមានន័យថារបស់ដែលញោមមានហ្នឹងយកទៅឲ្យដល់អ្នកដតីគេហៅថាទៀនញោមហ្នឹងទៀនហ្នឹងបានមកដោយធម៌ការឡើងដោយធម៌មានន័យថាបានមកដោយសុចរិតមិនមែនបានមកដោយកេងប្រវាញ់លួចរបស់អ្នកដតីទេគឺបានមកដោយធ្វើការតាមធម៌អាសត្រាវិន័យតាមច្បាប់តាមទម្លាប់នៃស្រុកទីនីមួយនីមួយគឺទ្រព្យសម្បត្តិនោះបានមកដោយធម៌ការឡើងដោយធម៌ណាយមអញ្ចឹងព្រះសម្មាសម្ពុទ្ធបានអប់រំយើងឲ្យយករបស់ដែលការឡើងដោយធម៌ហ្នឹងទៅធ្វើទានចំពោះអ្នកដតីជាពិសេសធ្វើទានចំពោះគុណប្រតនត្រៃគឺគុណប្រពុទ្ធគុណប្រធមឬគុណប្រសងហ្នឹងហើយទានហ្នឹងក៏មានន័យថាការឲ្យការឲ្យគឺជាទង្វើដែលញោមយករបស់ដែលបានមកដោយធម៌ការឡើងដោយធម៌ហ្នឹងទៅឲ្យអ្នកដទៃក៏ហៅថាទានដែរក៏ឲ្យទានហ្នឹងមានច្រើនយ៉ាងណាញោម
អមានច្រើនយ៉ាងរមអស់ហើយអ្នកប្រាជ្ញលោកថារមអស់ហើយទីហ្នឹងមិនបរមដល់សង្ខារសង្ខេបហ្នឹងថាមានមិនមាន3ហើយមាន2មាន3ហើយយល់មកសង្ខេបហ្នឹងមានតែ12មាន2ក៏បានមាន3ក៏បានហើយមាន2គឺស្អីយល់មីសតិធម្មតាអាមីសតិនឹងធម្មតានឹងធម្មតាមួយទៀតភ្លេចហើយតែទៅអាមីសតិនោះអាមីសតិហ្នឹងរឿងខោចចុកហ្នឹងអូអមេសទៀនសំដៅយកទៀននៃបច្ច័យទាំង4ណាបច្ច័យទាំង4គ្រឿងយកយកបច្ច័យទាំង4នោះទៅធ្វើទៀនជាគុណអរតីហៅថាអមេសទៀនអមេសទៀនឯស្អីទៅបច្ច័យទាំង4ជ័យព្រះបច្ច័យបណ្ឌិតបច្ច័យគលានភេសជ្ជៈសេនាសនៈបច្ច័យនិងគលានភេសជ្ជៈចាំជួបការទី1បាយទឹកនំចំណីទី2បងផ្អើលលៀបអំពាក់ទី3 3ដេកគ្រឿងអង្គុយទីដេកទីអង្គុយទី3ទី4ឆ្នាំជាបាលឆ្នាំកាពីឆ្នាំជាបាលកាភាក់នឹងបច្ច័យទាំង4ឬក៏វត្ថុទាំង10វាហៅថាទៀនវត្ថុវត្ថុទាំង10នឹងក៏លោកហៅថាមេស្ទីអាមេស្ទីដែរអ្វីទៅព្រះអង្គវត្ថុទាំង10នោះទី1អាណាំងគឺបាយទឹកនំចំណីទី2បាណាំងដែលយកទឹកបានទាំង16អូយើងមកទឹកចាច់ទៀតតែមានបាច់ទឹកទឹកស្អីស្អីកណាស្ដាប់ដល់មិនចាំទឹកបានទឹកបានទឹកបានអូទឹកធ្វើអំពីផ្លែឈើទឹកធ្វើអំពីបន្លែអឺសិតធ្វើអំពីជលជាតិហ្នឹងស្ដាប់ទឹកបានយើងមកចាំពួកខាងមើលផ្លែដកគឺសំពួតសំពួតគឺសំលៀកបំពាក់ហ្នឹងណាយើងមកណាបុតលោកទី3គឺពួកខាងទី4គឺយានណាំងយានទីនៃទៀតយានទីនៃគឺវាកាយកាយទៅឯងទី6កានធាងកុនធាងសម្លឹងគឺគ្រឿងក្រអូបគ្រឿងក្រអូបកុនធាងក្លិនទី7វិលេបណ្ណាំងវិលេបណ្ណាំងគឺគ្រឿងលៀបអូបាទយកយកមកលៀបខ្លួនគុនចាលើកថាយកគ្រឿងក្រអូបលៀបប្រគេនប្រសងបានណាបងគ្រឿងលៀបហ្នឹងលៀបជាបាជំងឺលៀបសម្បត្តិសម្អាងខ្លួននៅណាស់ប្រផ្លាយយ៉ាងហ្នឹងគេថាសៃយ៉ាងសៃយ៉ាងគឺលំនៅឋានលំនៅឋានអវៈសថានគឺទីដេកទីអង្គុយទីដេកទីអង្គុយហើយបើទីសៃយ៉ាងគឺគ្រឿងបទីនៅក្នុងធัวអណ្ណាំងបាណាំងវត្ថានលោកសូដមកយ៉ាងណាំងទីយោវត្ថុទាំង10ហ្នឹងក៏លោកហៅថាអមេសទានដែរហើយយល់មកព្រោះមានទានអញ្ចឹងអមេសទានហ្នឹងសំដៅយកបច្ច័យទាំង4ហើយសំដៅយកវត្ថុទាំង10បាទដែលយើងអាចយកមកធ្វើទានចំពោះគុណប្រតិណត្រៃបានហើយធម្មទានណាយស្អីយំព្រះធម៌ទេសនាទេសនាលោកសើដោយពុនម្ចាស់នឹងធម្មទានលោកអវត្ថុអីអវត្ថុនឹងសរធម្មទានធម្មទានគឺឲ្យទានធម៌ធម៌ណាប
ទៀងធម៌ឲ្យធម៌សិលហ្នឹងឲ្យធម៌ដែលយើងឲ្យទៅដល់អ្នកដទៃគឺការអប់រំទូមានរបស់ព្រះសម្មាសម្ពុទ្ធគឺធម៌របស់ព្រះសម្មាសម្ពុទ្ធយើងយកទៅឲ្យអ្នកដទៃបញ្ញួរអ្នកដទៃប្រាប់អ្នកដទៃនឹងហៅថាធម្មទានយល់មកហើយយើងដែលសាមញ្ញទៅគឺញាតិញោមអប់រំកូនចៅបងប្អូនញាតិមិត្តចិត្តឆ្ងាយឲ្យធ្វើនៅអំពើល្អបងហើយធម្មទានដែរយល់មកជួយពន្យល់គេញោមយកកសែធွာទៅឲ្យអ្នកដតីណាយកចំណេះដឹងទៅឲ្យអ្នកដតីយកសិភើធွာយកសិភើសកសារៀនសូត្របដាចំណេះដឹងឲ្យអ្នកដតីធម្មទានហើយថាធម្មទានណាញោមណាគឺថាគ្រប់យ៉ាងទាំងអស់ដែលញាតិញោមពុទ្ធបរិស័ទឲ្យអ្នកដតីចេះដឹងនៅអំពើល្អអ្វីដែលល្អអ្វីដែលនាំបានសេចក្តីសុខសេចក្តីចម្រើនឬក្នុងជីវិតរបស់ខ្លួនគឺដល់នៅបញ្ញាហ្នឹងគេថាធម្មទានអញ្ចឹងទានហ្នឹងមាន2គឺសង្ខេបហ្នឹងគឺធម្មទាននិងអមិសទានយល់មកហើយទានហ្នឹងក៏មាន3ដែរយល់មកអរមាន3នាយោមមានប្រសាសន៍មិញភ័យទៀនភ័យទៀនស្អីតើភ័យទៀនយោមភ័យទៀនដូចយើងមិនធ្វើបាបសាអត់ទោសអត់នឹងគ្រោះអត់គ្រោះអត់ទោសអីអរភ័យទៀនគឺឲ្យអភ័យទៅដល់អ្នកដទៃណាយោមហ្នឹងឯងធ្វើម៉េចដើម្បីឲ្យអភ័យទៅដល់អ្នកដទៃមិនធ្វើបាបគេមិនប្រមាថគេមិនអីសពគ្រប់ហ្នឹងអង្គធ្វើអំពើល្អនិយាយព្រះរាជាសាលណាស់យកណាធ្វើអំពើល្អហ្នឹងມັນប្រមាថມັນកាលណាបើយើងរាជាសាលយើងឲ្យអភ័យទៅដល់អ្នកដទៃມັນធ្វើឲ្យມັນនិយាយឲ្យគេខ្លាចណាយកមកកាលណាគេលោកហៅថាអភ័យទានយើងប្រាប់ឲ្យអ្នកដទៃហ្នឹងអត់មានភ័យទេណាយើងយកបន្តស្ដាប់ដែលខំរាជាសាលរាល់ថ្ងៃហ្នឹងគេលោកហៅថានិច្ចសាលហ្នឹងឧបោតតសាលហ្នឹងគឺថាញោមឲ្យអភ័យទៅដល់អ្នកដទៃអ្នកដទៃលែងភ័យហើយឧទាហរណ៍ដូចជាញោមមិនសម្លាប់សត្វសត្វនោះលែងភ័យណាដូចពុនបងប្រធានដាក់បាយឲ្យសត្វផងហ្នឹងអភ័យទានហើយញោមឲ្យបាយឆ្មាមកថ្ងៃកណាឆ្មានោះវាលែងភ័យកណាខ្ញុំគាត់ថាគឺញោមថារត់មករកណាដឹងថាញោមនឹងឲ្យបាយឲ្យទឹកឲ្យចំណីទៅដល់វាហើយរត់មករកយោមកកណាបើសត្វផ្សេងផ្សេងក៏អញ្ចឹងដែរថាសត្វតែមនុស្សបើហើយក៏សត្វណាដែរមិនដែរបានចំណីអាហារមិនដែរបានសេចក្តីសុខពីយើងវាមិនដឹងតែយើងមានសល់ទេកណាវាខ្លាចយោមកបើឃើញយើងដើរចេញរួតហើរចេញនឹងវាខ្លាចអញ្ចឹងវាភ័យយោមកចឹងហើយព្រះលោកថានឹងក៏ជាទានដែរលោកហៅថាអភ័យទានលោកហៅថាវិរតិចេតនាវិរតិចេតនាទានណាំងវិរតិចេតនាទានណាំងគឺចេតនាលះបង់នៅអំពើអាក្រក់នៅកិលេសនៅគ្រោះគ្រាតហ្នឹងហើយអ្នករតិនឹងអភ័យទេសត្វរតិនឹងអភ័យទេ
ឯទៀនមួយទៀតអីយងអត់ដឹងដឹងដល់3ហ្នឹងអមីទៀនធំទៀន20ទៀនហ្នឹងអូទី1ចាក្យចេតនាទៀនហ្នឹងអូទី2វិរតិចេតនាទៀនហ្នឹងទី3តយធម៌មួយទៀនហ្នឹងជាភាសាបាលីគឺលោកឲ្យឈ្មោះអញ្ចឹងចាក្យចេតនាទៀនហ្នឹងគឺសំដៅលោកចេតនារបស់ញោមនៅក្នុងការលះរបស់ដែលញោមមានហ្នឹងទៅឲ្យអ្នកដតីហ្នឹងក៏ហៅថាទៀនដែរទៀនពូយើងលះហើយពូចេតនាដែលមាននៅក្នុងចិត្តរបស់ញោមហ្នឹងគឺការទៀនហើយញោមវិការទៀននៅក្នុងចិត្តហ្នឹងអញ្ចឹងបន់ហ្នឹងវិការនៅក្នុងចិត្តដែរណាញោមហ្នឹងព្រោះតែញោមមានចេតនាប្រាថ្នាចង់ធ្វើទៀនហ្នឹងក៏ហៅថាបន់ដែរក៏ហៅថាទៀនដែរណាញោមហ្នឹងកាលណាបញ្ញោមមានចេតនានៅក្នុងចិត្តដើម្បីធ្វើទៀនហើយនិតាយតែយករបស់របរដែលញោមមានទៅធ្វើទៀនហើយអញ្ចឹងនៅក្នុងដំណាក់ហ្នឹងលោកហៅថាតៃយធមោទៀនណាគឺរបស់ដែលញោមមានទ្រព្យដែលញោមមានដែលបានរកដោយសុចរិតហ្នឹងក៏លោកហៅថាទៀនដែរណាញោមហ៎យកទៅធ្វើទៀនគឺឲ្យឈ្មោះហៅថាទៀនហ្នឹងបងចុះកូនម្ចាស់មីស្ទៀនធំទៀន20ទៀនទៀនទាំង3ហ្នឹងតើមួយណាប្រសើរជាងប្រសើរជាងគេគឺធំទៀនអឺធម្មទានដែលលោកឲ្យឈ្មោះហើយថាតែធម្មោទានហ្នឹងក៏បានណាញោមហ៎ទានទាំងអស់ហ្នឹងទានល្អល្អទាំងអស់ហ្នឹងឯងល្អទាំងអស់ប៉ុន្តែក៏សំដៅប៉ុន្តែយើងសួរថាទានមួយណាដែលល្អជាងគេប្រសើរជាងគេធម្មទានហើយកើតមកធម្មទានធម្មទានយើងមានចិត្តធម៌ហើយយើងមានមេត្តាក្រោយយើងអត់មានចិត្តធម៌យើងមិនមានមេត្តាធម្មទានហ្នឹងគឺឲ្យបញ្ញាណាហើយចំណេះដឹងហើយបញ្ញាទៅដល់អ្នកដតីហ្នឹងគាត់យើងស្ដាប់លោកយល់បានតែធ្វើការហើយដល់ធម្មទានអញ្ចឹងដោយយើងចន្ទ្រាមានប្រសាថាវិរតិចេតនាទានហ្នឹងគឺឲ្យអភ័យទៅដល់អ្នកដតីវាគួរតែជាទានមួយដល់ប្រសាទានហ្នឹងគួរតែជាទានល្អជាងគេព្រោះអ្នកដតីហ្នឹងមិនភ័យឲ្យអ្នកដតីនឹងអភ័យចំពោះយើងទេប៉ុន្តែអភ័យទាននឹងមានបានក៏ដោយសារយើងមានបញ្ញាណាញោមចាតើមានបញ្ញាព្រោះយើងរសាសង់អត់មានបញ្ញារសាកើតណាញោមកើតទេចិត្តយើងអត់ទូបញ្ញាទៅមុនហើយបានយូរតែមានបញ្ញាដឹងសខាបត់ដឹងអង្គនៃសខាបត់ដឹងធ្វើទៅបញ្ញាដឹងរបៀបរសាសខាបត់ដឹងរបៀបរសានៅអង្គនៃសខាបត់បាទតើតើយើងមានបញ្ញាបាទយើងអាចរសាសំងបានហើយទៀនក៏អញ្ចឹងដែរជាវនីក៏អញ្ចឹងដែរតើយើងមានបញ្ញាបានធ្វើតាមបើយើងធ្វើតាមគេធ្វើបានដែរប៉ុន្តែមិនរឹងមាំមិនចំណប់មិនចំនួនហើយនឹងកកខ្លួនមិនសូវត្រូវថាដូចតាមជាងអត់តាមគេគេថាម៉េចក៏តាមគេអញ្ចឹងហើយមិនចំណាប់មិនខ្លួនមិនត្រូវមិនប្រកាសជានៅក្នុងខ្លួនឯងទេអញ្ចឹងហើយធម្មទានហ្នឹងគឺជាទានមួយដ៏សំខាន់ជាទានផ្សេងផ្សេងទាំងអស់ដែលមាននៅក្នុងជីវិតនៅក្នុងការធ្វើបុណ្យរបស់យើងហ្នឹងណាយល់មកអញ្ច
ឹងទៀននឹងមានច្រើនយើងសរុបសង្ខេបមកមាន2ឬក៏មាន3ចាតយចេតនាទៀនណាំងវិរតិចេតនាទៀនណាំងតយធម្មោទៀនណាំងឬក៏អមេសទៀននិងធម្មទៀនយល់មកព្រោះនេះយើងធ្វើទៀនរាល់ថ្ងៃយើងគួរតែយល់ពីទៀននឹងផងជាទួលនាទីទី1របស់ញោមជាទីយុទានិកាបាសកបារិកាទួលនាទីទី2គឺអញ្ញោមទី1ទៀនទី2សិសលអញ្ញោមចង់ប្រាំងបានស្ដាប់ទីរបស់ញោមទី2គឺការរសាសលការរសាសលសល5សល8សល10គឺញោមរសាតាមពធាជាថ្លារបស់ញោមខ្ញុំនិយាយដល់គេ5ហ្នឹងហើយសល់5គាត់គិតថាដល់ម៉ោងនិយាយដល់សល់5មួយសល់5ហ្នឹងហើយនិយាយទៅបានមិនងាយទៅបាទបាទញោមសល់5ជាបុរាណសល់បុរាណធម៌មានតាំងពីបុរាណមានតាំងពីមុនព្រះសម្មាសម្ពុទ្ធមកមែនប្រពុតអ្នកបង្កើតសល់5ហ្នឹងទីហើយតាមតាមញោមរក្សាសល់5ហ្នឹងឲ្យបានជាប់លាស់គឺញោមមិននិយាយខុសទេសខាបាត់មិនឲ្យនិយាយខុសសខាបាត់ទីម៉ានមូសាអូមូសាហ្នឹងមិនឲ្យនិយាយខុសនិយាយខុសកណាកណាបាទមិនអាននិយាយខុសម៉ានទេនិយាយខុសមិនអាននិយាយខុសម៉ានទេម៉ាននេះចាំអីហើយមានប្រមាណឲ្យនិយាយខុសយូរទី4ណាបងបង4ណាប្រាក់4ណា4ណាបងទី1ទី1ស្អីនេះសាវាទីណាទី1មូសាវាមិនឲ្យកុហកណាយូរមកណាអូឲ្យនិយាយពាក្យសច្ចៈណាទី2បេសនាវាចាខ្ញុំឲ្យនិយាយពាក្យពេចចាក់ដោតបង្វាយសម្បាក់អ្នករតីដែលយកចន្ទ្រាថាខ្ញុំឲ្យនិយាយដើមពីនេះនិយាយពាក្យពេចចាក់ដោតបង្វាយសម្បាក់អ្នករតីខ្ញុំហ៎ឲ្យអ្នករតីខឹងស្អប់អ្នកនេះមួយទៅមួយបង្វាយបាក់គេនឹងហៅថាបេសនាវិចាខ្ញុំឲ្យនិយាយដូច្នោះទី3អរុសវិជាសំអើនិយាយពាក្យអក្រក់ពាក្យអក្រក់គឺពាក្យអសរោះពាក្យមិនពិរោះមិនពិសាពាក្យធ្វើឲ្យអ្នកដតីនឹងឈឺចាប់ដោយពាក្យសម្ដីយើងនឹងគឺអរុសវិជាសំអើនិយាយខ្ញុំហ៎ទី4សំផបលាបាសំអើនិយាយពាក្យរយរេអត់ប្រយោជន៍ខ្ញុំហ៎ប្រោកប្រាជ្ញីជំនួសចិត្តតែភ្លេចរូបប្រាជ្ញចូលឡើងចូលឡើងគ្រប់សេចក្តីមកមិនដឹងនិយាយពីស្អីឬគ្មានប្រយោជន៍អញ្ចឹងបើនិយាយនិយាយពីពាក្យសម្ដីរឿងរ៉ាវដែលមានប្រយោជន៍និយាយរួចហើយយើងយល់យើងចាំបានយើងយកទៅរៀនទៅសិក្សាទៅរស់នៅជាមួយបានសុខបានចម្រើននឹងព្រះលោកអើនិយាយនិយាយពីអត្ថប្រយោជន៍ក៏និយាយខ្ញុំហ៎ហើយយើងតាំងចិត្តចេតនាក៏និយាយពាក្យទាំង4ហ្នឹងឯណាតែយើងមានចេតនាតាំងចិត្តកុំនិយាយនឹងបានធ្វើបានណាញោមហ្នឹងងាយទេបានធ្វើបានបងលោកងាយអញ្ចឹងត្រូវរក្សាសិក្ខាបទទាំង5ហ្នឹងទៅរក្សាអង្គនៃសិក្ខាបទទាំង5ហ្នឹង
ទៅរក្សាសុសលកម្មបាត់ទាំង10ទើបជាយមពុទ្ធបរិស័ទនឹងរក្សាសិលបានរក្សាសិលគឺរក្សាសិក្ខាបទរក្សាអង្គនៃសិក្ខាបទរក្សាកុសលកម្មបទទាំង10វាចាអកុសលកម្មបទទាំង10ហើយយមហ៎នឹងបានយមរក្សាសិលបានបានសិលនឹងកើតមានដល់យមឯសិលគឺគុណធម៌គឺអំពើល្អឲ្យខ្លួនយមនឹងបានសុខបានចម្រើនឲ្យអ្នកដតីនឹងបានសុខបានចម្រើនឲ្យមានសន្តិភាពសេចក្តីស្ងប់នៅក្នុងចិត្តនៅក្នុងជីវិតរបស់ញោមនៅក្នុងកាយវិចាយចិត្តនៅក្នុងជីវិតរបស់ញោមនឹងញោមណាសារគឺជាផ្លូវធ្វើឲ្យញោមលះបង់នៅកិលេសធំធំគឺកិលេសគ្រោតគ្រាតញោមណាភាសាតលគឺរក្សាដើម្បីឲ្យញោមនឹងអស់នៅកិលេសគ្រោតគ្រាតញោមដែលគ្រូគ្រូសិក្ខាបទទាំង5នឹងនិយមហ៎តែយោរសាសិក្ខាបទទាំង5នឹងបានគឺអស់កិលេសគ្រូគ្រូនឹងហើយព្រោះយើងទាំងអស់គ្នាខំប្រឹងរសាសិក្ខាបទទាំង5នឹងនិយមហ៎គឺរសាអកុសលកម្មបទទាំង10ហេភាវនារៀនធម៌ស្ដាប់ធម៌ពិចារណាធម៌ទន្ទេញធម៌សូត្រធម៌ធ្វើសមាធិព្រោះនឹងភាវនាអញ្ចឹងបាក់បន់មួយមួយនេះគឺញាតិយោនិមន្តលោកចម្រើនព្រះបរិត្តនិមន្តលោកបាំងស្កូលទិសប្រសល់ផតានុមោទនាជាដើមនោះគឺយោត្រូវស្ដាប់ធម៌នឹងហើយដែលហៅថាភាវនាយោសូត្រធម៌រំលឹកគុណព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃពុទ្ធគុណធម្មគុណសង្ឃគុណនិតិពិសោស្វខាតោសុបិបាណោនោះក៏ហៅថាភាវនាដែរយើងទន្ទេញធម៌រៀនធម៌តិពិសោតិពិសោតិពិសោនោះក៏ហៅថាភាវនាដែរយើងខ្មិចណែកអង្គុយស្មងស្មាសមាធិក៏ហៅថាភាវនាដែរញោមហ៎ធ្វើឲ្យចិត្តរបស់ញោមនឹងស្ងប់សុខដោយខ្លួនឯងនឹងលោកហៅដល់ភាវនាអញ្ចឹងតួនាទីរបស់ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាមានសំខាន់ធំធំ3ចាំជាប់មកញោមអត់ទេបងឯងក្លាប់ភ័ក្រយ៉ាងហោចណាស់គេសួរទៅដល់វត្តគេថាតួនាទីញាតិញោមប្រហែលរងថ្ងៃបានចាំឲ្យអុកឃើញគាត់ដែរជួនកាភ័ក្របានចាំដល់3ហ្នឹងប ានចាំតបៃនេះគឺសួរឯងញាតិញោមមកពីណាចឹងខ្លួនបានខាងនោះទៀតទៀនសិលភាវនាជាទួលនទីរបស់ញាតិញោមទាំងអស់គ្នាជាប្រធានជាទីយុតិការបាសកបាតិកាអូហើយខ្លាំងនោះសេនៅអញ្ចឹងញោមមើលចន្ទ្រាជាប់នៅនឹងឯងតញោមមើលនឹងចាំយើងមាន3នោះរបស់ក្រហមទួលនទីរបស់ប្រសង់ទួលនទីរបស់ប្រសង់មានបានមាន3ដែរមាន3ទេខ្លាញ់យោទៀនសមាធិបញ្ញាអត់មានពុទ្ធមានអីយោទៀនសមាធិបញ្ញាបងសិលសមាធិបញ្ញាសិលសិលប្រសង់3នេះយោសមាធិបញ្ញាពិសិលសមាធិសមាធិបញ្ញាបញ្ញា3ប្រសង់គឺត្រូវរក្សាសិលត្រូវធ្វើសមាធិត្រូវមានបញ្ញាយោមកតែធ្វើសមាធិឲ្យមានបញ្ញាឯងបញ្ញាគឺការបន្ធូរបន្ថយកិលេសណាយោមណា
មិនមែនបង្កើនកិលេសទេណាទៅធ្វើបន្ថយកិលេសបាននៅកិលេសគឺបញ្ញាចឹងណាចម្រើនពរញោមនឹងរឿងមួយមកសំដែងរឿងខ្លីៗណាញោមណាគឺរឿងទុតកុមាររឿងទុតកុមារឬក៏ទុតថកុមារតដល់សអុកនឹងដល់ជាងថទុតថឬក៏ទុតណាញោមណាទុតថកុមារកុមារញោមដឹងហើយគឺទុតថនេះប្រែថាទុបាទទុកខ្ញុំស្គាល់ទុកហ្នឹងតែមិនទុកខ្ញុំទុកម៉េចទុកទុកស្អីទុកអមមិនទុកគេឲ្យទុកទុកចិត្តរបស់អូនទុកតដល់អូនហើយនៅរនណាខ្ញុំទុករជួនឬក៏ទុរយោខ្ញុំដែរលឿនណាជួនមិនល្អជួនមិនល្អបងទុរជួនទុរជួនជួនមិនល្អទុរយោតើយោអ្នកមិនល្អដែរអើតើយោយោមិនល្អយោអាក្រក់ខ្ញុំហ្នឹងចើទុរជួនជួនអាក្រក់មិនល្អខ្ញុំហ្នឹងជួនណាក៏ដោយឲ្យតែអាក្រក់អាចទុរជួនតុថាកុមារតុថាកុមារហ្នឹងតែដល់កុមារមិនល្អដែរមិនល្អដែរតុថាហ្នឹងក៏មានន័យថាទុរៈដែរខ្ញុំហ្នឹងព្រះតុថាឬក៏ទុរៈមានន័យដូចគ្នាណាញោមណាតើទុរៈជួនទុរៈកុមារឬក៏តុថាកុមារមានន័យដូចគ្នាគឺកុមារអក្រក់កុមារអក្រក់នៅក្នុងសម័យមួយកាលនោះមានព្រះជាទ្រង់ព្រះនាមកតិវាសៈសោយនៅក្នុងនគរពារាណសីហើយមានព្រះរាជបុត្រមួយទ្រង់ព្រះនាមទុថកុមារហើយដឹងតែឈ្មោះហ្នឹងມັນល្អមិនដាក់កូនឈ្មោះអញ្ចឹងបាទមកពីកូនហ្នឹងខុសហ្នឹងទុថកុមារហ្នឹងបានឡើងឋានៈជាឧបរាជយើងស្គាល់អបរាជណាអត់ស្គាល់ទេបានអត់ដឹងតែស្ដាច់អត់ដឹងទេអបរាជដូចជាឧបាសកបាទិកាអញ្ចឹងណាឧបាសកបាទិកាមកពីឧបៈនិងបាទិកាឧបរាជចាំអ្នកការក្នុងវាំងហ៎អូមានន័យថាអ្នកដែរនៅចិត្តគុណប្រតនាត្រៃគឺឧបាសកបាទិកាហ្នឹងណាញោមណាអរឧបរាជហ្នឹងមកពីពាក្យថាឧបៈនិងរាជៈគឺរាជសំដាយដល់ស្ដេចញោមហើយឧបៈគឺអ្នកដែលនៅចិត្តស្ដេចមានន័យថាអ្នកនៅបន្ទាប់ស្ដេចញោមអ្នកដែលមានឋានៈធំជាងគេនៅក្នុងវាំងហ្នឹងបន្ទាប់ពីស្ដេចញោមបន្ទាប់ពីស្ដេចគឺសំដាយយកស្រេចដែលក្រងរាជរាល់ថ្ងៃហ្នឹងអញ្ចឹងឧបរាជនេះគឺជាស្ដេចមួយដែលនៅបន្ទាប់អំពីស្ដេចដែលទ្រង់រាជរាល់ថ្ងៃណាញោមណាគេហៅថាឧបរាជហ្នឹងខ្មែរយើងលោកហៅថាមហាឧបរាជព្រះឧបរាជឬក៏សម្ដេចព្រះមហាឧបរាជអញ្ចឹងណាញោមណាបន្ថែមទៀត
ឲ្យធំឲ្យធំដើម្បីឲ្យអ្នករតីហ្នឹងដឹងថាមានឋានៈមានការគោរពអីច្រើនថ្ងៃយើងចូលចិត្តបន្ថែមពាក្យព្រោះមិនឲ្យវាធំឲ្យវាធំឲ្យវាខ្លាំងឲ្យវាសម្បើមទុតិកុមារហ្នឹងមិនមែនកុមារធម្មតាគឺកុមារហ្នឹងនៅបន្ទាប់ពីស្ដេចគឺថាអាចពីស្ដេចហ្នឹងទៅឡើងក្រងរាជដែរយល់មកអូគេហៅថាអបរាជពីថ្ងៃមួយអបរាជហ្នឹងទុតិកុមារហ្នឹងយាងទៅក្រសាលសួនពីប្រឡំពេលដែរយាងទៅក្រសាលសួនហ្នឹងជីកដំរីទៅមានមហាជួនហាហោមជាច្រើនទៅដល់កណ្ដាលផ្លូវស្រាប់តែជួបព្រះបច្ច័យពុទ្ធហើយមហាជួនឃើញព្រះបច្ច័យពុទ្ធហ្នឹងក៏នាំគ្នាសរសើរនាំគ្នាថ្វាយបង្គំគោរពបូជាជាថ្លៃឲ្យក្រៃលែងមហាជួននឹងផ្លេចការអរុបចំពោះអបរាជទៅគោរពព្រះបច្ច័យពុទ្ធហ្នឹងណាញោមហ៎អបរាជខ្ញុំដល់ពេលអបរាជនឹងឃើញថាមហាជួនមិនក៏ទៅគោរពព្រះបច្ច័យពុទ្ធនឹងចោលអញទៅទេអញ្ចឹងខំញ៉ាំព្រះបច្ច័យពុទ្ធមិនក៏មានឋានៈបុណ្យស័ក្តិអីមហាជួននឹងគោរពជាងអញអញ្ចឹងក៏កើតការខឹងគេហៅថាពិរោធញោមហ៎ខឹងខឹងខ្លាំងណាស់ខឹងនឹងព្រះបច្ច័យពុទ្ធនឹងក៏យាងចុះពីលើខ្នងដំរីនឹងទៅគឺឆក់បាទពីព្រះបច្ច័យពុទ្ធនឹងបោកនៅលើផែនដីនឹងបោកតិចមកបាទបោកតិចហើយយកប្របាទទានឹងជន់បាទនឹងឲ្យតិចល្អិតនៅលើផែនដីនឹងយល់មកព្រោះហើយព្រះបច្ច័យពុទ្ធនឹងមិនដឹងធ្វើម៉េចក៏មើលទៅឃើញថាអូស័កនេះប្រកាសជាវិនិច្ឆ័យហើយអញ្ចឹងហើយព្រះបច្ច័យគឺពុទ្ធក៏និមន្តផុសទៅលើអាកាសទៅកាន់ទី1ដែលហៅថានន្ទមូលយល់មកផុសទៅនន្ទមូលនោះនៅពេលនោះអបរាជនឹងតតកុមារនឹងក៏កើតការក្តៅកុហលកហាយនៅក្នុងខ្លួនហ្នឹងក្តៅកុហលកហាយនៅក្នុងខ្លួនហ្នឹងជាខ្លាំងហើយមិនត្រឹមតែក្តៅនៅក្នុងខ្លួនខ្លួនឯងហ្នឹងទេគឺថាក្តៅហ្នឹងគឺធ្វើឲ្យបរិយាកាសហ្នឹងក៏ក្តៅដែរហើយធ្វើឲ្យទឹករីងស្ងួតហួតហែងអស់បន្លាយដែលនៅជុំវិញក៏រីងស្ងួតហួតហែងអស់ដែរគ្មានទឹកហើយអបរាជហ្នឹងតតកុមារហ្នឹងណាពេលដែលប្រសូតមកភ្លៀមពេលដែលប្រសូតមកភ្លៀមគឺបុគ្គលិកលក្ខណៈរបស់អបរាជនឹងគឺមើលទៅឃើញថាកាលបើគ្មានទឹកនៅពេលណាគឺអបរាជនឹងសគួតហើយឲ្យតែគ្មានទឹកនៅពេលណាអបរាជនឹងសគួតតែម្ដងអញ្ចឹងហើយព្រះបិតានឹងក៏ឲ្យគេជីកស្រះនឹងយំជីកស្រះទាំងក្នុងនគរក្រៅនគរនឹងជីកស្រះហើយឲ្យគេធ្វើមណ្ឌបនៅកន្លែងខ្នល់កែងមណ្ឌបហ្នឹងគឺរោងដែលមានក្បាច់រចនាល្អមានកំពូលស្រួចនៅចំកណ្ដាលហ្នឹងគេហៅថាមណ្ឌបហើយសម្រាប់ស្ដេចហ្នឹងទៅគួងស្នាក់នៅម្ដងមកកាអញ្ចឹងទឹកហ្នឹងព្រះបៃតានឹងខំប្រឹងឲ្យពជារាសនឹងកសាងស
ស្រះកសាងមណ្ឌបនឹងដើម្បីផ្ដល់ឲ្យរាជបុត្រនឹងគ្រប់គ្រាន់គ្រប់ទីកន្លែងទាំងក្នុងនិងក្រៅនគរក៏ប៉ុន្តែដល់ពេលទថាកម៉ារាជបុត្រនឹងធ្វើបាបកម្មនឹងវាខ្លាំងពេកទៅយោរីងទឹកអស់លីងព្រោះរីងទឹកអស់លីងក្តៅក៏ហើក៏ហើយនឹងខ្លួនឯងហើយធ្វើឲ្យអាកាសធាតុនឹងក្តៅក៏ហើក្រាយខ្លាំងរីងរហូតដល់ទឹកទៀតអបរាជក៏សគួតណាញោមសគួតទៅគ្មានទឹកអស់ទឹកគឺអបរាជសគួតសគួតទៅមិនសគួតធម្មតាចុះទៅដល់អវជ័យនរុណោះក៏សគួតទៅទៅកើតនៅក្នុងអវជ័យនរុអវជ័យនរុឯណោះវិន័យថានរុធ្ងន់ធ្ងរណាស់ណាអវជ័យនរុគឺជានរុធ្ងន់ធ្ងរជាងគេបំផុតចំណែននឹងព្រះវិជ័យកពុទ្ធទៅយកបានព្រះវិជ័យកពុទ្ធបោកនឹងដីហើយជន់ទឹកទីអស់នៅលើផែនដីញោមដោយសារតែមហាជួននឹងគោរពកោតក្រាចគោរពបូជាចំពោះព្រះបច្ចេកពុទ្ធនឹងឲ្យទុកខ្លួនឯងទំនេរមិនគោរពបូជានៅក្នុងខណៈអផ្លែនឹងសោះណាញោមអ្នកខ្លះនឹងគឺចំណាយមែនតើញោមទោសៈតាមសុខតអាងអំណាចអាងបុណ្យស័ក្តិគឺប្រើអំណាចដើម្បីសម្លាប់ខ្លួនឯងនឹងហៅថាមោហៈបាត់ទោសៈកើតមានមោហៈក៏កើតដែរហើយខ្ញុំមកធ្លាប់ពីនឹងកើតជាមួយគ្នាអូបើលោភៈມັນកើតជាមួយទោសៈទេអូលោភៈកើតមានទោមោហៈក៏កើតមានដែរអូទោសៈកើតមានមោហៈក៏កើតមានដែរទោសៈមិនដើមមុនមកមានមោហៈមកបន្តបន្តគ្នាអូមោហៈជាធរធ្ងន់ជាធរតិចមិនងាយនឹងលះបងបានវងវីអូទោសៈជាធរស្រាលអ្នកណាមានទោសៈគេហៅថានឹងចាស់ស្រាលចាបង្ហាញអាការៈឲ្យគេឃើញណាញោមណាអូថាយើងខឹងគេស្អប់គេចាញ់មកខាងនឹងទោសៈនឹងអាចលះគេបើកើតឡើងអញ្ចឹងទៅក៏វាបាត់ទៅវិញហើយមិនយូរប្រមាណអញ្ចឹងប៉ុនមោហៈបន្ថែមទៅលើទោសៈនឹងទៀតគឺថាខ្លាំងណាស់ងុំណាស់ហើយមោហៈនឹងតល់រហន្តណាស់បន្លះបងបានញោមមោហៈវិញញោមអូធរនឹងធរធរធួនធរជ្រឹងហើយចឹងដោយអំណាចនៃមោហៈទោសៈនឹងហើយដោយគិតតែខ្លួនឯងជាធំប្រាអំណាចខូខើចំពោះអ្នកមានគុណធម៌ចំពោះព្រះបច្ចេកពុទ្ធមិនទៅធ្វើទុកធ្វើទុកដល់ព្រះបច្ចេកពុទ្ធដល់មហាជួនគឺធ្វើទុកធ្វើទុកដល់ខ្លួនឯងគឺសម្លាប់ខ្លួនឯងញោមណាអញ្ចឹងធ្វើអំពើអាក្រក់ដល់ខ្លួនឯងនឹងហើយបានយគេឲ្យឈ្មោះហៅថាទុតកុមារបើទុតកុមារអញ្ចឹងជាធម្មតាញោមយើងឲ្យឈ្មោះឲ្យឈ្មោះទៅតាមបុគ្គលិកលក្ខណៈមនុស្សអាក្រក់គេឲ្យឈ្មោះមនុស្សអាក្រក់ណាញោមគេឲ្យឈ្មោះមនុស្សអាក្រក់នឹងឲ្យឈ្មោះតាមរូបរាងរូបរាងកធាត់អីគេថាអាកធាត់អីយ៉ាងនេះយករូបរាងស្គមអញ្ចឹងគេឲ្យឈ្មោះថាទង្គមអឺមិនត្រឹមតែខ្មែរទេជនជាតិណាក៏ដោយយល់ឲ្យឈ្មោះតាមអញ្ចឹងដែរឲ្យឈ្មោះតាមបុគ្គលិកលក្ខណៈឲ្យឈ្មោះតាមទីកន្លែងទោះបីជា
មិនមានចេតនាឲ្យឈ្មោះតាមបុគ្គលិកលក្ខណៈក៏ដោយក៏គេឲ្យទៅតាមតកូនមានពីមុនមកណាញោមណាអញ្ចឹងរបៀបឲ្យឈ្មោះហ្នឹងឲ្យឈ្មោះទៅតាមបុគ្គលិកលក្ខណៈទីកន្លែងទៅវើរបស់យើងដែលបានធ្វើមកហ្នឹងណាញោមណាយ៉ាងទុតថាកុមារកុមារអកោទោះបីជាកូនព្រះរាជាជាឧបរាជក៏នៅតែអក្រក់ឈ្មោះហ្នឹងបៃតាដាក់ឲ្យឬក៏ងាគេដាក់ក្រោយគុណចាស់បទុតថាកុមារហ្នឹងមិនដឹងថានរណាដាក់ឲ្យទេនៅថានរណាដាក់ឲ្យកណាយល់មិនដាល់ឪម៉ែណាដាក់ឈ្មោះកូនប៉ុន្តែកម្មរៀបចំឲ្យដែរឈ្មោះហ្នឹងតែញោមមានភាសាហ្នឹងត្រូវកម្មបើនិយាយឲ្យខ្លីគឺថាកម្មឈ្មោះដូចឈ្មោះអាត្មាអញ្ចឹងណាឈ្មោះអាត្មាហ្នឹងទោះបីជាអាត្មាដាក់ទោះបីញោមដាក់ឬក៏អ្នកអតីតដាក់ហ្នឹងក៏វាត្រៃទៅលើពោពោពេកតបញ្ញាគឺបន់ដែលខ្លួនឯងបានធ្វើមុននោះណាញោមឲ្យយាយឈ្មោះអញ្ចឹងមកគឺធ្វើឲ្យចិត្តណប់នឹកដល់ដាក់ឈ្មោះហ្នឹងទៅម្ដងដាក់ឈ្មោះហ្នឹងទៅម្ដងអញ្ចឹងទោះបីជាឈ្មោះញោមនៅទីហ្នឹងតែញោមអស់បន់ទៅញោមទៅកាយជាទេវតាទេវតាឈ្មោះហ្នឹងទៀតចឹងហ្នឹងទេវតាឈ្មោះនឹងទៀតឈ្មោះតារាតារាហ្នឹងណាយមានរឿងច្រើនបើឈ្មោះតារាតារាហ្នឹងតាមានអាណាចក្របើជួនកាលក៏ឈ្មោះខុសគ្នាដែរមិនតារាតារាទាំងអស់ដូចជាព្រះសម្មាសម្ពុទ្ធខ្ញុំឃើញមិនដូចតារាតារាហ្នឹងណាវាវត្តតសងសានវែងឆ្ងាយផ្លាស់ប្ដូរច្រើនច្រើនណាញោមបដាលណាខុសគ្នារហូតអូហ្នឹងខ្ញុំសូមចម្រើនពរញោមប៉ុណ្ណឹងដែលគេឲ្យឈ្មោះហៅថាទុតថាកុមារហ្នឹងពីព្រោះកុមារហ្នឹងអាក្រក់បានធ្វើអំពើអាក្រក់ចំពោះព្រះបច្ច័យកពុទ្ធក៏គេឲ្យឈ្មោះហៅថាទុតថាកុមារអញ្ចឹងទៅណាញោមអញ្ចឹងទោះបីយើងមានតាមបិតាឲ្យក៏ឈ្មោះអ្នកតន្ត្រីនៅជុំវិញហ្នឹងគេឃើញថាមិនអញ្ចឹងក៏គេឲ្យដែរណាញោមគេឲ្យដែរញោមគេឲ្យឈ្មោះណាញោមអ្នកស្រុកណាភូមិគេឲ្យឈ្មោះអញ្ចឹងដែរទោះបីយើងពុកម្ដាយឲ្យមកយ៉ាងណាក៏ដោយក៏អ្នកស្រុកនៅភូមិនោះគេនៅតែឲ្យហើយអ្នកស្រុកនៅភូមិនោះឲ្យទៅតាមទៅធ្វើមនុស្សហ្នឹងណាគេដាក់ងារនោះណាក្រក់គេហៅអានេះអានោះផ្សេងទៅហើយញោមអាក្រក់ទៅទៅណាញោមបើយើងសូមចម្រើនពរញោមប៉ុណ្ណឹងហើយសូមប្រមូលបុណ្យកុសលតែការទៅទៀនសិលនិងភាវនាយើងទាំងអស់គ្នាមានវិជ្ជាថ្លានៅក្នុងថ្ងៃនេះអតិជួនទៅដល់បព្វការីជួនមានអ្នកតាបៃតាពីដូនជីតាយតិតាទាំង7កណ្ដាលនៅបានបាក់បែកចែកឋានទៅកាន់លោកខាងមុខហើយក៏សូមអស់លោកទាំងអស់បានទទួលពីញាតិញោមគ្រប់គ្រប់គ្នាបានទទួលហើយសូមរួចផុតអំពីទុក្ខគ្រប់យ៉ាងសូមបានកើតនៅក្នុងសុគតិភពកុំឲ្យខានឡើយបានសុខបានចម្រើនហើយក៏សូមឲ្យកាន់តែសុខកាន់ចម្រើនតទៅយ៉ាងទៀតសូមញោមទាំងអស់គ្នាព្រមទាំងបងប្អូនកូនចៅញាតិមិត្តជិតឆ្ងាយសូមបានប្រកបនូវពុទ្ធពរទាំងឡាយ4ប្រការគឺយុវណៈសុខៈពលៈព្រមទាំងសម្បត្តិ3ប្រការមនុស្សទេវតាព្រះនិព្វានយិនយោប្រាថ្នាសម្បត្តិមួយណាក៏សូមបានសម្រេចដោយសេចក្តីប្រាថ្នាកុំបីអខានឡើយ